ទរដ្ឋសិជនជាទីគោរពអ្នកវិទ្យាសាស្ត្របារាំងមួយក្រុមបានអះអាងថាមេរោគ COVID-19 អាចធន់នឹងកម្ដៅ60អង្សាសេបានរហូតដល់1ម៉ោងខណៈដែលកន្លងមកមានទ្រឹស្ដីថាសីតុណ្ហភាពក្តៅអាចជួយទប់ទល់ការឆ្លងរាលដាលនៃជំងឺ COVID-19អ្នកវិទ្យាសាស្ត្របារាំងមួយក្រុមបានអះអាងថាមេរោគកូវីដ -19 ឬ COVID-19 អាចធន់ទ្រាំនឹងកម្ដៅកម្រិតខ្ពស់បានរយៈពេលយូរគឺទាល់តែសីតុណ្ហភាពដល់ទៅជិត100អង្សាសេទើបអាចកម្ចាត់មេរោគនេះទាំងស្រុងនេះបើតាមការដកស្រង់ការផ្សាយពីសារព័ត៌មាន Sputnik នៅថ្ងៃពុធទី15ខែមេសាឆ្នាំ2020កន្លងមកមានទ្រឹស្ដីថាសីតុណ្ហភាពក្តៅអាចជួយទប់ទល់ជាមួយនឹងការរីករាលដាលនៃ COVID-19 ក្នុងរបាយការណ៍ស្រាវជ្រាវថ្មីមួយលោក Remy Carrel និងក្រុមការងារមកពីសាកលវិទ្យាល័យបារាំងHMSL បានរៀបរាប់ថាមេរោគ COVID-19 អាចស៊ូទ្រាំនឹងកម្ដៅនៅកម្រិត60អង្សាសេបាន1ម៉ោងពេញហើយវានៅតែសេសសល់វត្តមានដដែលក៏ការកម្ដៅ60អង្សាសេនៅក្នុងរយៈពេល60នាទីនេះគឺជាស្តង់ដារទូទៅដែលអ្នកវិទ្យាសាស្ត្របានប្រើប្រាស់ដើម្បីបង្ក្រាបវីរុសសាហាវដូចជា Ebola ជាដើមនៅក្នុងមន្ទីរពេទ្យសត្វប៉ុន្តែនៅពេលប្រឈមនឹងសីតុណ្ហភាព92អង្សាសេនៅក្នុងរយៈពេលត្រឹម15នាទីវានឹងរលាយបាត់គួរជម្រាបផងដែរថាការពីសប្តាហ៍មុនក្រុមអ្នកជំនាញអាមេរិកក្នុងរបាយការណ៍មួយផ្ញើទៅកាន់សេតវិមានក៏បានធ្វើការបញ្យលបកស្រាយដែរថាសីតុណ្ហភាពនារដូវក្តៅនឹងពុំមានឥទ្ធិពលធំដុំអ្វីទៅលើការរីកធំបាត់នៃ COVID-19 នៅសហរដ្ឋអាមេរិកដែលជាប្រទេសកំពុងតែមានករណីឆ្លងនិងស្លាប់ច្រើនជាងគេលើលោកនោះឡើយ